មានបងប្អូនមួយចំនួនឬក៏បងប្អូនបងប្អូនដែលធ្លាប់រៀនជាមួយលោកគ្រូតែងតែលើកយកបញ្ហាមួយថាហ៊ានមីហ៊ានជីវវិទ្យាគឺពិបាកយល់ណាពិបាកចាប់បានហើយតាក់ទងជាមួយនឹងពាក្យកលឹះវិញសឹងតែវាពិបាកក្នុងការយល់ខ្លាំងហ្មងណាអញ្ចឹងជារងឆ្នាំការប្រឡងនៅមុខវិជ្ជាជីវវិទ្យាបងប្អូនតែងតែទទួលបាននៅបន្ទុកមិនសូវល្អមិនថាល្អហ្មងនេះមិនសូវល្អអញ្ចឹងនៅក្នុងថ្ងៃនេះដែរគ្រូលើកយកប្រធានបទមួយដើម្បីដោះស្រាយនៅបញ្ហាហ្នឹងគឺប្រធានបទដែលនិយាយថាតើធ្វើដូចម្តេចទើបរៀនមេរៀនជីវវិទ្យាឆាប់យល់និងឆាប់ចេះអញ្ចឹងក្នុងកលឹះហ្នឹងគ្រូលើកយកកលឹះមួយចំនួនតូចដែលអាចឲ្យបងប្អូនទទួលយកបាននិងអនុវត្តគឺកលឹះទី2ធំធំគឺទី1បងប្អូនត្រូវមានការតាំងចិត្តខ្ពស់ការតាំងចិត្តខ្ពស់ហ្នឹងគឺយើងចង់ចេះមេរៀននឹងប៉ិនប្រកបអត់ចង់ប្រឡងជាប់នៅមុខវិជ្ជាជីវៈដែលបាននិយាយល្អប៉ិនប្រកបអត់ហើយចំណុចទី2យើងត្រូវមានវិន័យចំពោះខ្លួនឯងខ្ញុំជឿថាបងប្អូនទូចឬបងប្អូនរៀនទី11ទី12គាត់អត់សឹងមានវិន័យចំពោះខ្លួនឯងទេតាក់ទងជាមួយនឹងការមើលមេរៀនគឺទីមួយថាឧទាហរណ៍ថាសន្យាជាមួយខ្លួនឯងថាអូអង្គនឹងទៅដល់ផ្ទះវិញដឹងតែខំប្រឹងមើលមេរៀនខំអានទៅព្រោះប៉ុន្តែវាអត់មានវិន័យគឺមានអារម្មណ៍មួយថាទូរស័ព្ទនៅក្បែរយូរលេងហ្គេមហ្មងទេឬក៏ធ្វើអីផ្សេងវាថាយើងត្រូវមានវិន័យចំពោះខ្លួនឯងនៅពេលដែលយើងមានវិន័យចំពោះខ្លួនឯងហើយយើងអាចទៅសេកាវិភាគការវិភាគសម្រាប់ការរៀននឹងតែពេលយើងសិក្សាភាគសម្រាប់ការរៀនហើយចាំយើងអនុវត្តចំណុចខ្មុំៗដែលគ្រូបានរៀបរាប់អញ្ចឹងយើងមកមើលចំណុចខ្មុំៗទាំងអស់គ្នាទី1គឺយើងយកសភៅក្រសួងទាំងទី11ទី12ហ្នឹងបងប្អូនរៀនទី11យើងយកសភៅក្រសួងទី11មកមើលទៅបងប្អូនរៀនទី12យកសភៅក្រសួងទី12យើងមកមើលទៅហើយសភៅក្រសួងហ្នឹងយើងមើលតាមមេរៀនដែលគេចេញប្រឡងគឺសភៅក្រសួងហ្នឹងយើងមើលថាឧទាហរណ៍ថាមេរៀនទី1គេចង់និយាយពីអីយើងត្រូវអានវាពីរដងអានថាតើអ្នកនិពន្ធសភៅហ្នឹងគេចង់ប្រាប់អីពីយើងប្រមិត្តនៅពេលដែលបងឯងមើលមេរៀនហ្នឹងហើយបងឯងត្រូវរៀនសង្ខេបចំណុចសំខាន់នៅក្នុងមេរៀនដែលសភៅក្រសួងគេឲ្យហ្នឹងដែលអ្នកនិពន្ធនៅក្នុងសភៅក្រសួងហ្នឹងគេចង់ប្រាប់អីដល់បងបន្ទាប់មកទៀតរៀនយល់ពាក្យកលឹះមានថាពាក្យកលឹះនៅពេលដែលយើងចេះសង្ខេបហើយយើងនឹងសង្ខេបពាក្យកលឹះវាដាក់នៅក្រោមបន្ទាប់មកយើងស្វែងយល់ពីវាស្វែងយល់វាថាតើពាក្យកលឹះនៅក្នុងហ្នឹងគេចង់បញ្យល់យើងពីអីឬក៏ឲ្យនិយមន័យបែបណាយើងស្រង់ពាក្យកលឹះហ្នឹងដាក់មកផ្នែកវាមកបន្ទាប់មកទៀតអាចំណុចមួយមួយនៅក្នុងមេរៀនឬក៏ថាចំណុចបែបសភៅក្រសួងគេមានបង្ហាញជារូបភាពហេតុអីគេបង្ហាញគេបង្ហាញនឹងដើម្បីឲ្យយើងអាននៅនិយមន័យផងមើលរូបភាពផងយើងសម័យទៅយើងចាំបានយូរឬអាចនិយាយបានថាយល់នៅមេរៀនអត់ងាយភ្លេចអញ្ចឹងចំណុចដែលយល់ហើយគឺយើងត្រូវសម័យជាចេញជារូបភាពនៅពេលដែលយើងសម័យចេញជារូបភាពនៅពេលដែលគេសួរសំណួរឬក៏និយាយពីចំណុចហ្នឹងមកយើងនឹកឃើញជារូបភាពមកយើងអាចនិយាយបានទេបន្តមកទៀតយើងនៅក្នុងសភៅក្រសួងវាមានគាត់មាននៅខាងក្រោយបញ្ចប់នៃមេរៀនមានសំណួរបញ្ចប់របស់សភៅក្រសួងតាក់ទងជាមួយមកមេរៀនហ្នឹងយើងអាចឆ្លើយសំណួរនៅក្នុងហ្នឹងរៀនឆ្លើយតាមមេរៀនបន្តមកទៀតយើងទិញសភៅសំណួរចម្លើយអញ្ចឹងសភៅសំណួរចម្លើយគ្រូអាចសរសេរសភៅពីរក្បាលគឺមានសភៅអ្នកគ្រូជើងអៀងសភៅហ្នឹងពណ៌ខៀវវាមានភាគ1ភាគ2អញ្ចឹងឬក៏សភៅ L សំណាងក៏បានដែរអញ្ចឹងវាមានសំណួរចម្លើយគ្រប់មេរៀនទាំងអស់បន្ទាប់មកយើងរៀនយកសំណួរចម្លើយហ្នឹងយកមករៀនអានខ្លួនឯងអានហើយយើងមិនបាច់ចាំទៅមើលចម្លើយពីព្រោះថាយើងបានសង្ខេបបានយល់ពីមេរៀនខាងលើហើយអញ្ចឹងយើងរៀនសួរខ្លួនឯងតែបើអាកន្លែងហ្នឹងបើសិនជាមានគ្នា2នាក់មានគ្នា2នាក់យើងអាចសួរគ្នាទៅវិញទៅមកក៏បានតែបើមានតែម្នាក់ឯងយើងរៀនសួរខ្លួនឯងហើយតើសំណួរហ្នឹងគេចង់បានចម្លើយបែបណាបន្ទាប់មកយើងរៀនឆ្លើយទៅលើវានៅពេលដែលយើងរៀនឆ្លើយទៅលើវាហើយចាំមកផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយបន្ទាប់មកមើលទៀតមើលហើយបើសិនលក្ខខណ្ឌហ្នឹងយើងម្នាក់ឯងតែបើសិនជាមានគ្នាបើយើងមានគ្នាយើងអាចសួរគ្នាទៅវិញទៅមក
ឬក៏វិធីមួយទៀតមានជាកំប៉ុងប្រហែលយើងសង្ខេបសំណួរនៅក្នុងមេរៀនដាក់នៅក្នុងកំប៉ុងហ្នឹងហើយចាប់មករៀនឆ្លើយខ្លួនឯងរៀនឆ្លើយខ្លួនឯងធ្វើវាជារៀងរាល់ថ្ងៃអញ្ចឹងយើងមើលមេរៀនឬក៏ទន្ទិញសំណួរហ្នឹងជារៀងរាល់ថ្ងៃព្រោះយើងទៅសេកាវិភាគខ្លួនឯងណាថាខ្លួនឯងចូលចិត្តមើលមេរៀនពេលណា យល់បានឬក៏ខ្ញុំចូលចិត្តមើលពេលព្រឹកឆាប់ចាំជាងខ្ញុំចូលចិត្តមើលពេលថ្ងៃឆាប់ចាំជាងខ្ញុំចូលចិត្តមើលពេលល្ងាចឆាប់ចាំជាងអាហ្នឹងអាស្រ័យលើប្អូនឯងប្អូនដាក់ការវិភាគខ្លួនឯងទៅថាត្រូវមើលពេលណាចាំបន្ទាប់មកទៀតមើលវាបានរងថ្ងៃអាកន្លែងចំណុចដែលមើលវាបានរងថ្ងៃហ្នឹងគ្រូខ្ញុំបញ្យល់មួយតាក់ទងជាមួយនឹងការរីស៊ឺចគួរក្បាលមនុស្សយើងគឺនៅពេលដែលយើងធ្វើវាតតែតតែរឿងអីក៏ដោយ គួរទីហោជាមួយនឹងតាក់ទងជាមួយនឹងបទចម្រៀងបទចម្រៀងបើសិនជាយើងស្ដាប់ម្ដងគឺវាអត់ចាំទេតែបើសិនជាបទចម្រៀងនឹងយើងស្ដាប់20ដងឬក៏30ដងគួរក្បាលរបស់យើងវានឹងចាត់ទុកថាអាមេហ្នឹងឬក៏ចម្រៀងហ្នឹងវាជាព័ត៌មានសំខាន់ហើយអញ្ចឹងវានឹងដាក់វានៅខាងលើនៅពេលដែលដាក់នៅខាងលើព័ត៌មានហ្នឹងគាត់តែគេនិយាយមកគឺយើងអាចយល់បានអាចចាំបានហើយដោយសារតែយើងមើលច្រើនដងអញ្ចឹងបទចម្រៀងក៏ចឹងដែរបើសិនជាយើងស្ដាប់
ឯត្រូវយើងត្រូវស្ដាប់យ៉ាងហោចណាស់ក៏4 5ដងទៅ20ដងដែរដើម្បីចេះនៅបត់មួយនឹងដែរអញ្ចឹងមេរៀនក៏ដូចគ្នាដែរមិនទៀមទាឲ្យបងអូនមើលម្ដងពីរដងហើយយល់ឬចាំឯងយើងត្រូវមើលច្រើនដងហើយមើលជារៀងរាល់ថ្ងៃទៀតអញ្ចឹងវីដេអូថ្ងៃហ្នឹងគ្រូនិយាយតែប៉ុណ្្នឹងឯងអញ្ចឹងបើសិនជាបងអូនមានចម្ងល់ឬក៏មានសំណួរអាច comment នៅខាងក្រោមបានបន្តមកគ្រូនឹងព្យាយាមឆ្លើយនឹងធ្វើវីដេអូផ្សេងៗទៀតតាក់ទងជាមួយនឹងចម្ងល់ឬក៏សំណួររបស់បងប្អូន